បាទសួស្តីបងប្អូនអរគ្នាចឹងក្នុងវីដេអូនេះខ្ញុំសូមចែករំលែក technique សាមញ្ញមួយចំនួនដែលខ្ញុំតែងប្រើដើម្បីយើងផ្លាស់ប្ដូរគូតសាកឲ្យភ្ញៀវឲ្យមានប្រសិទ្ធភាពបាទដោយជើងសាកនេះអញ្ចឹងវាលលងបាទតែពិតវាអត់ទាន់ខូចជើងដែលត្រូវភ្ជាប់ជាមួយនឹងខ្សែសាកទេប៉ុន្តែវាលងដាច់ខាងក្នុងអស់អញ្ចឹងទៅបើយើងទិបដូរថ្មីក៏វាខូចអញ្ចឹងភ្ញៀវប្រើបានយូរទេអញ្ចឹងតែយើងធ្វើឲ្យភ្ញៀវប្រើអត់បានយូរយើងអត់សម្បូរភ្ញៀវបាទអញ្ចឹងនេះជាការចែករំលែក technique ដែលយើងតែងប្រើដែលខ្ញុំតែងប្រើមិនប្រកាសថាវាល្អខ្លាំងលើសគេទេប៉ុន្តែខ្ញុំតែងប្រើហើយមានប្រសិទ្ធភាពបាទហើយនៅក្នុងនេះដោយសារតែវាដាច់ជើងផងអញ្ចឹងដំបូងបំផុតគឺយើងត្រូវសម្អាតជើងសម្អាតកាវហើយយើងត្រូវតជើងវាស្អាតសិនណាបាទអាជើងកដាលពីរសងខាងនេះជាជើង data ណាបាទអញ្ចឹងបើសិនជាយើងអត់តវាទេពេលយើងចង់ copy ពេលភ្ញៀវចង់ copy ឯកសារឬក៏មានបញ្ហាត្រូវការដោះកូដនិយាយទៅ connect កុំព្យូទ័រអីឬក៏ connect ឧបករណ៍អីផ្សេងៗវាអត់ស្គាល់ទេណាបាទអញ្ចឹងយើងតឲ្យភ្ញៀវវាស្អាតទៅយើងអាច connect វាជាមួយនឹងឧបករណ៍អីផ្សេងៗបានបាទចឹងកន្លែងនេះគេដាក់ UV កន្លែងគៀនដើម្បីកុំឲ្យវាឆ្លងសិនទេណាហើយបន្តមកយើងកោសយកមុខដើម្បីយើងតខ្សែហើយសម្រាប់ក្នុងនេះគឺខ្ញុំអត់ប្រើលួសទង់ដែងទេលួសទង់ដែងក៏បានវាស្រួលប៉ុន្តែដោយសារតែខ្ញុំមានប្រទេសទង់ដែងនេះបាទប្រទេសទង់ដែងនេះគឺវាស្រួលជាងលួសបន្តិចណាដោយសារវាស្ដើងស្រាប់ហើយវាមានរាងមកល្មមបាទរាងវាមកល្មមមកយើងដាក់ទៅផ្សារស្រួលផ្សារហើយវាតាន់ល្អដែរបាទប៉ុន្តែបើសិនបងប្អូនអត់មានទេបងប្អូនប្រើលួសធម្មតាក៏បានដែរបាទគ្រាន់តែនេះវាទាបស្អាតណាបាទទាបស្អាតវាខុសគ្នាតែប៉ុណ្្នឹងឯងបើយើងគិតគុណភាពវាមិនខុសគ្នាប្រហែលទេអញ្ចឹងកន្លែងនេះខ្ញុំបញ្ជាក់កន្លែងនេះក៏ដូចគ្នាពេលដែលយើងផ្សារអញ្ចឹងគឺយើងសម្អាតឲ្យអស់ជាតិស្រស់ណាបាទជាតិស្រស់ដូចខ្លាញ់អញ្ចឹងបើសិនជាវានៅពេលដែលយើងបិទ UV បិទអីវាអត់ខំស្អាតទេវាងាយនឹងល្បើកវិញណាបាទអញ្ចឹងដល់ពេលវាខំមិនស្អាតវានៅតែមានចលនាកម្រើកក៏វាងាយនឹងខូចដាច់ទៀតដែរបាទហើយ UV គឺយើងព្យាយាមប្រើ UV ដែលរាវខ្លាំងបាទកុំតែមានជាតិទឹកហួសហេតុប៉ុន្តែយើងទាមទាររាវនៅពេលដែលវារាវទៅសារធាតុទឹកវានឹងវាស៊ីជាមួយនឹងបតបានល្អបាទជាពិសេសអា UV ខ្មៅរបស់យើងនឹងគឺលេខ1ចេះបាទវាខាំល្អណាបាទជាដាក់ UV ស្អាតយើងកោសយកមុខវាដើម្បីយើងបតាក់ស្នោចូលបាទយើងបតាក់ស្នោជាទូទៅតិចនិចខ្ញុំអាសាបៀកជើងសិនខ្ញុំបៀកស្នោចូលជើងនេះសិនហើយខ្ញុំផ្លុំតម្លាក់បន្តិចហើយបើខ្ញុំផ្សារពីលើបងប្អូនខ្លះគាត់ចូលចិត្តតម្លាក់ហើយគាត់ផ្សារពីលើតែម្ដងអាហ្នឹងអាស្រ័យលើយើងចូលចិត្តទេណាបាទអញ្ចឹងខ្ញុំផ្លុំតម្លាក់កដាលហ្នឹងសិនគៀនយើងប្រើក្បាលមុនរុញទេណាបាទយើងផ្លុំទៅឲ្យតែធ្លាក់សិនទេយើងអត់ចាំបាក់តែវាស៊ីគ្នាល្អទេមកមុំតែធ្លាក់ដែលយើងគិតត្រូវស្តង់ដារហើយយើងដាក់ញឹកក្បាលមាន់ហើយកន្លែងនេះដោយសារវីដេអូលឿនទេណាតាមពិតគឺយើងចុចរៀងយូរដែរដើម្បីយើងប្រកាសថាសំណជាមួយនឹងដែកជើងសាកហ្នឹងគឺវាស៊ីគ្នាបាទវារលាយចូលគ្នាបើសិនជាវាអត់រលាយចូលគ្នាស្អាតទេវាងាយនឹងថ្ងៃក្រោយហ្នឹងវាល្បើកបាទពេលខ្លះភ្ញៀវរុញខ្លាំងតិចមកវាល្បើកវិញដោយសារវាស៊ីគ្នាតស្អាតចឹងយើងស្កត់ប៉ុណ្ណាមកល្មមដែលយើងមានអារម្មណ៍ថាវាស៊ីគ្នាស្អាតហើយវាខំចូលគ្នាហើយអញ្ចឹងបានហើយបាទយើងត្រូវការតែប៉ុណ្្នឹងឯងសំណដាក់ឲ្យមកល្មមគ្រប់ហើយកដាលលើនេះគឺយើងចុចសំណដូចគ្នានេះយើងចុចសំណឲ្យចូលឲ្យជាប់ចឹងដូចក្នុងវីដេអូខាងដើមអញ្ចឹងគឺល្បេះបាទអាក្នុងអាក្រៅល្បេះអញ្ចឹងយើងដាក់អញ្ចឹងមកដើម្បីអាជើង4គៀនហ្នឹងក៏វាជួយទប់ហើយអាកដាលហ្នឹងវាជួយទប់ជាមួយអាដែកខាងក្នុងនៅពេលដែលភ្ញៀវញាត់ខ្លាំងឬក៏គាត់គៀកខ្លាំងគឺវាអត់ងាយទេវាមិនងាយហើយនឹងយើងប្រើ UV នេះ UV ខ្មៅហ្នឹងឯងបាទយើងបិទកន្លែងហ្នឹងមកតង់ទៀតសម្រាប់ការបិទ UV កន្លែងហ្នឹងមានគុណសម្បត្តិពីរណាទី1គឺចូលទឹកបញ្ហាទឹកគឺអត់ឆ្លងចូលស៊ីជើងហ្នឹងទេហើយនឹងទី2គឺទប់លំនឹងដូចគ្នាវាទប់ទាំងអាដែកដែលយើងផ្សារខាងលើហើយនៅ UV វាជួយទប់ចឹងនៅពេលទប់ស្អាតហើយអញ្ចឹងគឺភ្ញៀវប្រើលុះត្រាតែខូចអាជើងដែលជាប់ជាមួយខ្សែនោះបាទទៅវាខូចបាទអញ្ចឹងមិនហ្នឹងឯងអរគុណ